តើឡានអគ្គិសនីដែលគេនិយាយថាឡានហ្នឹងជីកបាន720គីឡូជីកបាន530គីឡូជីកបាន616គីឡូជីកបាន800គីឡូតើការជិះជាក់ស្ដែងបានប៉ុណ្ណឹងមែនឬអត់បាទនេះគឺជាសំណួរដែលបងប្អូនតែងតែសួរខ្ញុំក៏ដូចជាចម្ងល់របស់បងប្អូនដែលកំពុងតែមានតម្រូវការប្រើរថយន្តអគ្គិសនីបាទជាក់ស្ដែងបងប្អូនអរគ្នាបាទជិះអត់បានប៉ុណ្ណឹងទេបាទមូលហេតុដោយសារអីនៅពេលដែលបងប្អូនសាកថ្មឡាននឹងពេញ full charge បាទវាលោតប៉ុណ្ណឹងមែនបាទវាលោត720គីឡូវាលោត800គីឡូជាក់ស្ដែងប៉ុន្តែនៅពេលដែលយើងចុចបើកម៉ាស៊ីនជាក់ប៉ក់វានឹងដកបាទជាទូទៅឡានអគ្គិសនីបើយើងនិយាយពីភាពធម្មតាទេគឺដក100គីឡូឯងបងប្អូនអរគ្នាបាទតាក់ទងជាមួយនឹងម៉ាស៊ីនត្រជាក់អញ្ចឹងម៉ាស៊ីនជាឡានហ្នឹងវាដាក់ spec 500គីឡូដក100គីឡូចោលសល់400គីឡូទេហើយធ្វើតាជិះបាន400គីឡូមែនឬអត់ជិះបានឬក៏មិនបានគឺអាស្រ័យទៅលើជើងបងប្អូនទេបាទបើមិនជាបងប្អូនជន់ខ្លាំងបងប្អូនបើកម៉ាស៊ីនត្រជាក់កប់បងប្អូនជិះលឿនបងប្អូនជិះគ្នាច្រើនអាហ្នឹងដកតាមហ្នឹងបាទដកតាមហ្នឹងដូចគ្នាបាទនិយាយរួមទៅបងប្អូនបាទគឺមិនខុសពីឡានសាំងទេបងប្អូនចាក់50ដុល្លារឃើញលោតនៅលើកុងទ័រជិះបាន500គីឡូតើជាក់ស្ដែងសួរថាជិះបាន500គីឡូឬក៏ជិះបានលើហ្នឹងឬក៏ជិះបានតិចជាងហ្នឹងគឺអាស្រ័យនៅលើជើងបងប្អូនទេមិនមែនអាស្រ័យនៅលើឡានទេបងប្អូនបាទដូចជាក់ស្ដែងខ្ញុំជិះ A150 Raptor ខ្ញុំជិះមកពីសៀមរាបខ្ញុំជិះពីអ្នកប្រពន្ធខ្ញុំណាខ្ញុំជិះ100គីឡូស៊ីតែ9លីត្រទៅ10លីត្រទេហើយខ្ញុំឈប់នៅស្គុនហើយមានបងប្រុសម្នាក់គាត់ជិះតាមខ្ញុំពីក្រោយហើយគាត់មកសួរខ្ញុំដោយសារគាត់ទៅប្រើឡានហ្នឹងណាគាត់ជិះ021គាត់សួរថាអូនឡានហ្នឹងអូនឯងជិះ100គីឡូស៊ីប៉ុន្មានលីត្រហើយខ្ញុំប្រាប់គាត់តាមជាក់ស្ដែងថា100គីឡូស៊ីតែ10លីត្រឬក៏9លីត្រទេបងហើយគាត់គក់ទ្រូងគាត់ថាចុះឡានបងស៊ីច្រើនម៉េចឡានបង100គីឡូស៊ីដល់17លីត្រហើយខ្ញុំងាកទៅមើលឡានគាត់បងប្អូនហើយគាត់ជិះគ្នា7នាក់ក្នុងឡាន5នាក់មានខាងក្រោយ2នាក់ឯងថែមគោ2ទៀតបងប្អូនអរគ្នាបាទ That's why បាទនេះគឺជាមូលហេតុបាទបើយើង compare រវាងឡានអគ្គិសនីហើយឡានសាំងត្រង់ចំណុចហ្នឹងគឺដូចគ្នាទេបាទជិះបានឬក៏មិនបានគឺអាស្រ័យទៅលើបងប្អូនអ្នកជិះខ្លួនឯងទេបើសិនជាបងប្អូនជន់ដល់ទៅ140 150អាហ្នឹងវាស៊ីតាមហ្នឹងហើយបងប្អូនអរគ្នាបាទប៉ុន្តែបើសិនជាយើងនិយាយពីភាពទូទៅហ្មងឡានអគ្គិសនីគឺដក100គីឡូក៏វត្តចោលទៅលើម៉ាស៊ីនត្រជាក់បាទ